រដ្ឋមន្ត្រីកៅរតនៈដឹកនាំកិច្ចប្រជុំអន្តរក្រសួងពិភាក្សានឹងត្រួតពិនិត្យដោះស្រាយបញ្ហាតំបន់អន្ទង់អាំងនៃភ្នំ1500ឲ្យក្លាយទៅជាតំបន់អភិរក្សអូសានជាតិដោយពីមុនកិច្ចប្រជុំនេះត្រូវបានធ្វើឡើងនារសៀលថ្ងៃទី15ខែឧសភាឆ្នាំ2024នៅសាលប្រជុំទីស្តីការក្រសួងរាយនឹងធម្មពលរាជធានីភ្នំពេញដែលមានការចូលរួមពីលោកខុយរីដាអភិបាលខេត្តពោធិ៍សាត់ក្រុមការងារអន្តរក្រសួងព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីពាក់ព័ន្ធមួយចំនួនទៀតដោយបានការយកចិត្តទុកដាក់ដ៏ខ្ពស់ពីសំណាក់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាលោកកៅរតនៈរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់និងជាប្រធានក្រុមការងារអន្តរក្រសួងបានដឹកនាំកិច្ចប្រជុំគណៈកម្មការអន្តរក្រសួងដើម្បីពិភាក្សានិងត្រួតពិនិត្យកិច្ចការងារដោះស្រាយទៅបញ្ហាតំបន់អន្ទង់អាំងនៃភ្នំ1500គឺផ្លូវបុប្ផាលក្ខខ្លួននៅក្នុងស្រុកវាវែងឲ្យក្លាយទៅជាតំបន់អភិរក្សអូសានជាតិដូចពីមុនប្រជុំនេះត្រូវបានធ្វើឡើងនារសៀលថ្ងៃទី15ខែឧសភាឆ្នាំ2024នៅសាលប្រជុំទីស្តីការក្រសួងរាយនឹងធម្មពលរាជធានីភ្នំពេញដែលមានការចូលរួមពីលោកខុយរីដាអភិបាលខេត្តពោធិ៍សាត់ក្រុមការងារអន្តរក្រសួងព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីពាក់ព័ន្ធមួយចំនួនទៀតគួរជម្រាបផងដែរថានៅថ្ងៃទី31ខែមីនាឆ្នាំ2024កន្លងទៅប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចឲ្យរៀបចំដីប្រវែង4គីឡូម៉ែត្រវាស់ត្រង់នៅតំបន់ផ្លូវអន្ទង់អាំងនៃភ្នំ1500ស្រុកវាវែងខេត្តពោធិ៍សាត់ទុកជាកន្លែងអភិរក្សប្រៃឈើសម្រាប់ទេសចរគយគន់ទស្សនាការសម្រេចនេះធ្វើឡើងក្នុងពេលដែលសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាសម្ពោធឆ្លងព្រះបទុមចេកដីនៅវត្តមនីរតនារាមដែលស្ថិតនៅក្នុងសង្កាត់រលៀបក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ការសម្រេចនេះដែរគឺធ្វើឡើងក្រោយពេលដែលសម្តេចធិបតីហ៊ុនម៉ាណែតទទួលបានសំណូមពរយ៉ាងទទូចពីសំណាក់ប្រជាជននៅទូទាំងប្រទេសក៏ដូចជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់ទាំងមូលដែលទាមទារឲ្យរាជរដ្ឋាភិបាលអភិរក្សឲ្យបានដាច់ខាតនៅតំបន់អន្ទង់ឲ្យទៅជាតំបន់បៃតងឡើងវិញជាមួយគ្នានោះសម្តេចក៏សូមពិនិត្យឡើងវិញដើម្បីកែសម្រួលអភិវឌ្ឍកម្រិតណាក្នុងប្រវែងដី4គីឡូម៉ែត្រវាស់ត្រង់និងវាស់តាមខ្សែផ្លូវជិត10គីឡូម៉ែត្រហើយសងខាងត្រូវទុកជាតំបន់អភិរក្សធម្មជាតិសម្រាប់ប្រជាពលរដ្ឋនិងទេសចរមកពីក្នុងស្រុកនិងក្រៅស្រុករាប់លានអ្នកទៅទស្សនានៅតំបន់ភ្នំ1500បន្ថែមពីនោះសម្តេចក៏បានប្រកាសភារកិច្ចជូនលោកកៅរតនៈរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់ដើម្បីដឹកនាំក្រុមការងារអន្តរក្រសួងធ្វើការដោះស្រាយបញ្ហាផ្លូវអន្ទង់អាំងនេះឲ្យទទួលបានជោគជ័យយ៉ាងណាមិញឆ្លងកាត់នៅកិច្ចប្រជុំកន្លងមកជាមួយនឹងប្រជាពលរដ្ឋជាង90គ្រួសារនិងក្រុមការងារអន្តរក្រសួងដែលធ្វើឡើងជាលើកទី3ហើយនោះយើងឃើញថាមានប្រជាពលរដ្ឋជិត70នាក់បានផ្តិតមេដាយយល់ព្រមប្រគល់តំបន់អភិរក្សផ្លូវអន្ទង់អាំងជូនរដ្ឋវិញដោយឡែកនៅសេសសល់ប្រជាពលរដ្ឋប្រមាណ 30% ទៀតគឺនៅមិនទាន់ឯកភាពប្រគល់ដីដែលពួកគាត់កាន់កាប់ដោយខុសច្បាប់នៅក្នុងដែនអូសានជាតិជូនរដ្ឋវិញនៅឡើយទេដែលពួកគាត់អាចប្រឈមទៅនឹងផ្លូវច្បាប់នៅថ្ងៃខាងមុខជាការសនំពររបស់ក្រមការងារអន្តរក្រសួងសូមឲ្យប្រជាពលរដ្ឋភេតិចកុំចាញ់បោកតាមការញុះញង់របស់មជ្ឈដ្ឋានមួយចំនួនហើយទទួលយកនៅតាមមតិភាគច្រើនក៏ដូចជាការសនំពររបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសដែលចង់ឃើញតំបន់ផ្លូវអន្ទង់អាំងនៃភ្នំ1500ទុកជាកន្លែងអភិរក្សប្រៃឈើសម្រាប់ទេសចរគយគន់ទស្សនាទៅថ្ងៃអនាគត